បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំអន្តថៃបាទនៅវីដេអូថ្មីនៅ Channel សូរិយាពលិចឆ្នោតយួននៅថ្ងៃទី2ខែ5ឆ្នាំ2025បាទអញ្ចឹងដែលបងប្អូនគាត់និយមលេងឆ្នោតយួនមកដល់ម៉ោង4:30នាទីនិងម៉ោង6:30នាទីបងប្អូនអាចធ្វើការតំណតំមកខ្ញុំបាទបានបាទចំពោះខាងខ្ញុំបាទគឺមានតម្រុយ2វេនដែរបងប្អូនបាទខាងខ្ញុំបាទមានម៉ោង4និងម៉ោង6បាទបើសិនជាបងប្អូនក៏មានចំណាប់អារម្មណ៍បាទគាត់អាចធ្វើការតំណតំមកបានតាមរយៈ Facebook សូរិយាដកឃ្លៀបឬឆ្នោតយួនឬក៏ពុកម៉ែបងប្អូនចង់តំណតំតាមលេខទូរស័ព្ទវិញ088 51 83 503បាទចំពោះសគុណគឺត្រូវចាំសំទោសបងប្អូនគឺត្រូវជូនតាមសទ្ធាទេបងប្អូនបាទចំពោះខាងចាំបាត់អត់មានកំណត់សេវាទេបាទគឺបងប្អូនគាត់ត្រូវតិចជូនតិចបាទត្រូវច្រើនជូនច្រើនបាទតាមទឹកចិត្តតាមសទ្ធារបស់ពុកម៉ែបងប្អូនបាទបាទអញ្ចឹងអ្នកបងប្អូននៅដែលគាត់ចូលមើលវីដេអូខ្ញុំបាទហើយបាទបងប្អូនគាត់កុំភ្លេចបាទជួយ like និងជួយ share ឲ្យខ្ញុំម្នាក់មួយផងបាទឬក៏បន្តមកចុចសញ្ញា Subscribe ក៏ដូចជាចុចរូបញ៉ាកណ្ដឹងបងប្អូនជួយបងប្អូនជួយចុចរូបញ៉ាកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទដើម្បីពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទមុនគេបាទជារៀងរាល់ថ្ងៃពី Channel សូរិយាពលឺចំណតយួនបាទអញ្ចឹងចំពោះមួយរយៈនេះគឺខ្ញុំមិនបានផុសវីដេអូទេបងប្អូនមកអធិស្ឋានផងបាទគឺនិយាយទៅគឺវីដេអូយើងផុសអត់កើតអញ្ចឹងបងប្អូនបាទនិយាយទៅគឺវីដេអូខូចបងប្អូនបាទអញ្ចឹងគឺខ្ញុំមិនបានផុសវីដេអូអញ្ចឹងបងប្អូនគាត់អធិស្ឋានផងបាទនិយាយទៅគឺវីដេអូខ្ញុំមិនបានផុសប៉ុន្តែលេខទៅតាម chat តាម call គឺខ្ញុំនៅឲ្យតាមធម្មតាទេបងប្អូនបាទបើសិនជាបងប្អូននៅតែចង់បានលេខពីខ្ញុំបាទអីក៏អាចនឹងទៅធ្វើការតំណតំណមកបានបាទអញ្ចឹងខ្ញុំមកធ្វើការបាទបងប្អូន chat ឬក៏ call មកខ្ញុំបាទតែម្ដងបងប្អូនបាទអញ្ចឹងបងប្អូនដែលគាត់ chat ឬក៏ call មកខ្ញុំបាទបាទថ្ងៃនៅថ្ងៃនេះបងប្អូនបាទនៅម៉ោង4:30នាទីហ្នឹងបងប្អូនបាទនិយាយទៅគឺវាគ្រាន់តែចូលខ្ទង់អញ្ចឹងបាទខ្ញុំឲ្យ15បាទវាចេញ13អឺ13 10គាត់បងប្អូនបាទនិយាយទៅបើសិនជាបងប្អូនគាត់លេងអូបាទឬក៏គាត់លេងរងណាបងប្អូនបាទបើសិនជាបងប្អូនគាត់រងរហូតដល់13បាទ13គឺគាត់ចូលបងប្អូនបាទព្រោះអីខ្ញុំឲ្យពីថ្ងៃហ្នឹងគឺខ្ញុំឲ្យ15បងប្អូនមកវាចេញ13បាទបាទចំណែក15ហ្នឹងខ្ញុំឲ្យនៅម៉ោងសុំទោសបងប្អូនបាទ15ខ្ញុំឲ្យនៅម៉ោង4បាទចំណែកគឺម៉ោង6វិញខ្ញុំឲ្យ18បាទគឺវាចេញ15វិញបាទនិយាយទៅគឺចំពោះលេខខ្ញុំឲ្យពេលថ្ងៃគឺមកវាចេញពេលយប់វិញអញ្ចឹងនិយាយទៅគឺវាខុសវេនបងប្អូនបាទអឺសង្ឃឹមថាបងប្អូនថ្ងៃស្អែកបងប្អូនបាទនិយាយទៅគឺសង្ឃឹមថាថ្ងៃស្អែកគឺអាចហែងហែងចូលចំចំបងប្អូនណាអឺព្រោះព្រោះលេខវាល្អល្អដែរបងប្អូនបាទនិយាយទៅគឺវាស៊ីមួយលេខពីរលេខមួយលេខពីរលេខភាកច្រើនតែម្ដងបងប្អូនបាទបាទអញ្ចឹងចំពោះការផ្ទៀងផ្ទាត់បាទថ្ងៃនេះខ្ញុំអត់មានតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំមកធ្វើការឲ្យលេខ free ថ្ងៃថ្មីបាទនៅថ្ងៃទី2ខែ5ឆ្នាំ2025បាទអញ្ចឹងចំណែកលេអូថ្ងៃនេះខ្ញុំឲ្យអូបាទខ្ញុំឲ្យអូ6បាទខ្ញុំឲ្យអូ6និងខ្សែបាទចំណែកលេខពិសេសវិញខ្ញុំឲ្យ95 52និង17ចំណែក3លេខវិញខ្ញុំឲ្យ9 17គុណបាទបាទបើសិនជាបងប្អូនគាត់មានចំណាប់អារម្មណ៍គាត់ចង់បានលេខបញ្ជាក់ប៉ុស្តិ៍បញ្ជាក់ម៉ោងពីខ្ញុំបាទបងប្អូនអាចធ្វើការតំណមកតាមរយៈ Facebook សរិយាដកក្លេពលិឆ្នោតយួនឬក៏ពុកបងប្អូនចង់តំណតាមលេខទូរស័ព្ទវិញ088 51 83 503បាទចំណែកសគុណវិញគឺត្រូវជូនតាមសទ្ធាទេបាទបាទអញ្ចឹងដូចខ្ញុំបញ្ជាក់បងប្អូនទៅសង្ឃឹមថាថ្ងៃស្អែកគឺខ្ញុំនឹងមានលេខពិសេសពិសេសមានលេខល្អល្អសង្ឃឹមថាថ្ងៃស្អែកភាគរយខ្ពស់ពងបងប្អូនសង្ឃឹមថាហែងហែងទាំងអស់គ្នាបាទបាទអញ្ចឹងវីដេអូខ្ញុំខ្ញុំមិនមានតែប៉ុណ្្នឹងទេបាទអញ្ចឹងចាំជួបគ្នាវីដេអូថ្មីថ្ងៃស្អែកបន្តទៀត។